សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតារាចម្រៀងម្នាក់កំពុងធ្វើដំណើរតាមយន្តហោះសុកសុកស្រាប់តែផ្ទុះតែម្ដងចាតើផ្ទុះអ្វីយើងតាមតាមព័ត៌មាននេះទាំងអស់គ្នាប្រទេសវៀតណាមការវះកាត់កែពង្រីកដើមទ្រូងត្រូវបានគេសង្កេតឃើញថាជាវិធីសាស្ត្រវះកាត់ដ៏ពេញនិយមនិងមានប្រសិទ្ធភាពបំផុតដើម្បីព្យាបាលបញ្ហាដើមទ្រូងតូចពីកំណើតឬក៏ដើមទ្រូងមានសភាពយារធ្លាក់ដោយសារតែវ័យជ្រេឬក្រោយពេលសម្រាលបុត្រជាដើមយ៉ាងណាមិញដូចគ្នានឹងការវះកាត់ឬវិធីសាស្ត្រវិជ្ជាសាស្ត្រដតីទៀតដែរការវះកាត់ពង្រីកទ្រូងនេះអាចផ្ដល់ផលវិបាកឬគ្រោះថ្នាក់តិចឬច្រើនអាស្រ័យទៅតាមករណីអនុវត្តជាក់ស្ដែងដោយទៅនឹងតារាចម្រៀងស្រីវៀតណាមដែលបានធ្វើការវះកាត់សូដុនកាលពី7ឆ្នាំមុនហើយថ្មីៗនេះនាងបានធ្វើដំណើរនៅលើយន្តហោះដោយហោះពីចិនមកវៀតណាមវិញស្រាប់តែសូដុនដែលបានវះកាត់ដាក់ស៊ីលីកូនបានផ្ទុះឡើងបង្កឲ្យមានការភ្ញាក់ផ្អើលពេញយន្តហោះតែម្ដងហេតុការណ៍នេះកើតឡើងកាលពីថ្ងៃទី22ខែតុលាឆ្នាំ2018ប្រភពបានឲ្យដឹងថានាងជាតារាចម្រៀងឈ្មោះម៉ៃថុងវីបានជួបគ្រោះថ្នាក់នៅលើយន្តហោះដោយផ្ទុះសូដុនកែច្នៃដោយមានអាយុកាលជិត7ឆ្នាំមកហើយបន្ទាប់ពីហេតុការណ៍នេះបានកើតឡើងក៏ត្រូវបានគេបញ្ជូននាងទៅមន្ទីរពេទ្យជាបន្ទាន់គូរំលឹកផងដែរថានាងត្រូវបានក្រុមគ្រូពេទ្យសង្គ្រោះរួចពីគ្រោះថ្នាក់ក៏ពិតមែនតែនាងមិនអាចវិលទៅសុភាពដូចដើមបានទេមានន័យថាកោសិកានិងសាច់ចិញ្ចឹមនៅក្នុងដើមទ្រូងរបស់នាងត្រូវបានខូចខ្ទេចទាំងស្រុងចាគឺពិតជាគួរឲ្យខ្លាចមែនទែនបងប្អូនការដាក់ស៊ីលីកូននៅក្នុងដើមទ្រូងដើម្បីពង្រីកឲ្យវាធំនោះយើងអាចនិយាយបានថាជារឿងមួយដែលពេញនិយមបំផុតនៅក្នុងប្រទេសវៀតណាមហើយក៏ជារឿងមួយដ៏គ្រោះថ្នាក់ផងដែរដូចជាតារាចម្រៀងស្រីម្នាក់នេះអញ្ចឹងគឺកំពុងតែធ្វើដំណើរនៅលើយន្តហោះស្រាប់តែផ្ទុះវាឡើងនេះសំណាងល្អហើយដែលគាត់បានរួចផុតចាពីគ្រោះថ្នាក់ដ៏ធំនេះប៉ុន្តែកោសិកាដើមទ្រូងរបស់គាត់គឺមិនអាចត្រឡប់ទៅដូចដើមវិញបានទេព្រោះថាកោសិកានោះត្រូវបានខូចខ្ទេចអស់ទៅហើយចាហើយនេះក៏ជារឿងមួយដើម្បីក្រើនរំលឹកទៅដល់បងប្អូនជាច្រើនដែលមានចិត្តចង់កែសម្ផស្សដើមទ្រូងក៏ដូចជាកន្លែងណាមួយនៃរាងកាយចាសូមសម្រេចចិត្តឲ្យបានច្បាស់លាស់មុននឹងធ្វើការកែសម្ផស្សពីព្រោះថាវាប្រឈមនឹងគ្រោះថ្នាក់ជាច្រើនមែនទែនចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត